នេះគឺចំណាត់ស្វាយថែមទៀតហ្នឹងអឺនេះ10ម៉ានគីឡូ 17 ណា10ម៉ានគីឡូ 17 ទៅថ្ងៃមុន15គីឡូហើយធ្វើមិនយើងដឹងថាគឺមិនស្រួលទេយើងអានេះអនាម័យទៀតយើងដាក់សរសងដៃមូលហេតុអីយើងប្រើដៃគិតស្វាយអត់បានទេវាជាតិអាស៊ីតអញ្ចឹងវាកាត់ណាដល់ពេលយើងគិតច្រើនជាងយើងត្រូវមានស្រោមដៃអានេះយើងមានស្រោមដៃហើយយើងអង្គុយគោនេះធម្មតាគោម៉ោងឥឡូវម៉ោង1ដល់បានញ៉ាំបាយហើយអញ្ចឹងបញ្ជាក់ថាការងារក៏ដោយមិនមែនតែឲ្យទៅធ្វើចំណេញទេអត់ទេប៉ុន្តែសួរតែខាតតើយើងចង់ធ្វើអត់នៅតែចង់ធ្វើមូលហេតុ គឺយើងសប្បាយចិត្តខ្លួនឯងមិនមែនឲ្យតែការងារណាមិនចំណេញលុយយើងអត់ទៅធ្វើអត់ដូចការងារសង្គមក្តីការងារទៅជួយអ្នកដទៃក្តីវាមិនចំណេញយើងទេយើងមានតែខាតប៉ុន្តែវាសប្បាយសប្បាយក្នុងចិត្តណាអញ្ចឹងវាជាការងារក្តីសុខដូចជួនកាលខ្ញុំនៅតម្លើងសូឡាឲ្យគេជួយចំណេញអត់ជីឡើងទៅពីពីគ្រឿងហើយកម្មករទៅ4 5នាក់ហើយខ្ញុំមកគ្រួសារទៅទៀតជួយចំណេញអត់អត់ចំណេញទេតម្លើងសូឡាឬក៏តម្លើងសិនជាឲ្យគេប៉ុន្តែអាហ្នឹងជាក្តីសុខរបស់យើងយើងគិតថាជួយអ្នកដទៃឬក៏បង្កើតបច្ចេកវិទ្យាថ្មីដើម្បីចែករំលែកទៅគុំណែបងប្អូន អានោះវាជាក្តីសុខអញ្ចឹងយើងអត់ទៅទឹកលុយថ្លៃចំណេញទៅអីខាតអីអត់ទេសំខាន់យើងបានធ្វើធ្វើល្អជូនអ្នកដទៃហើយត្រូវនឹងចិត្តយើងអញ្ចឹងណាអញ្ចឹងការងារគេថាដូចអាជីវករឬក៏កម្មករគេថាធ្វើទៅសុបាយចិត្តយើងធ្វើទៅយើងកុំឲ្យថាអូតើមានលុយបានយើងតើចំណេញលុយបានយើងទៅធ្វើអានឹងអត់ទេមនុស្សមនុស្សអញ្ចឹងគឺអត់មានអ្នករាប់អានអត់មានអ្នកស្រឡាញ់ទេបាទអញ្ចឹងការងារអីក៏ដោយណាអត់តែយើងចង់ធ្វើសុបាយចិត្តយើងទៅធ្វើទៅខាតចំណេញយើងទៅធ្វើទៅណាវាមិនដៃចេះខាតរហូតទេធម្មតាដែលយើងធ្វើខាតពេលហ្នឹង ចាអតិជនយើងក៏គាត់ដឹងហើយគាត់ដឹងពីចិត្តយើងគាត់ដឹងពីបំណងល្អរបស់យើងគឺគាត់តាមជួយទិញអីវ៉ាន់រហូតហើយអញ្ចឹងហើយឥឡូវយើងមកឧទាហរណ៍ថាអឺអំពូលដូចគ្នាមិនបាច់ចាំខ្ញុំខុសអំពូលសូឡាឲ្យតែមានគឺទិញមិនមកទៀតហើយលបងគាត់សួរសង់អំពូលអត់អំពូលអត់មានហ្នឹងអំពូលប៉ុនលបងនៅដងរ៉ាញ់យកលក់ឲ្យគេអស់បាត់ហើយហ្នឹងហើយគេគឺគេស្មោះគ្នាយើងឲ្យធ្វើទៅល្អការទទួលខុសត្រូវអញ្ចឹងគេតាមទិញអត់តាមខុសទេរាល់ថ្ងៃអត់មានបានខុសលក់អីទេប៉ុន្តែអ្នកដែលគេធ្លាប់ស្គាល់ហើយគេឆាកសួរឲ្យមានអីមានអីអត់មានគេទិញមានគេទិញអញ្ចឹងណា អញ្ចឹងថាសប្បាយចិត្តដែរការងាររបស់យើងដែលយើងធ្វើទៅអឺយើងមើលមិនចំណេញក៏យើងត្រូវធ្វើដែរអានេះគម្រោងនេះធ្វើធ្វើនឹងធ្វើមិនទៀតទេកូនយើងចង់ឲ្យកូនចេះលក់ដូរចេះរកស៊ីតាំងពីក្មេងទៅទោះបីតែនៅសាលារៀននេះគ្នាក៏ឃើញកូនអញ្ចឹងគ្នាចង់យកទៅលក់នៅសាលានេះហើយសួរចំណេញអត់ព្រោះលក់ថាអាលក់ថាមួយមួយស្លឹក500អត់ចំណេញទេណាស្វាយមើលស្វាយយើងទិញអស់ប៉ុន្មានអូន អាមុន15គីឡូ 15គីឡូធ្វើបាន អា ដល់ 39ស្លឹក 39ស្លឹកណាហើយបើលក់500ខ្មែរបានបាទគឺថា40ស្លឹកចុះ500 អាន បាទ20000 20000 20000 អត់រួចថ្លៃស្វាយ អត់រួចថ្លៃស្វាយទេណាហើយរួចថ្លៃការងារយើងធ្វើអត់អត់ទេណាប៉ុន្តែហេតុអីគឺយើងត្រូវការងារមួយគឺយើងស្រឡាញ់ការងារធ្វើម៉េចឲ្យដល់គុំគិតថាចំណេញហើយតែយើងធ្វើទៅសុបាយចិត្តយើងធ្វើទៅបាទហើយគុំគិតថាការងារនេះអ្នកមានធ្វើមិនបានអ្នកក្រធ្វើអត់បានគុំគុំប្រកាន់ការងារអ្នកក្រអ្នកមានឲ្យធ្វើទៅដល់នេះការងារអ្នកមានឲ្យគេធ្វើបានគឺចង់លក់ខាតស្អីគេណាធ្វើទៅឲ្យកូនលក់វឹកហាត់កូនចង់យកទៅលក់នៅសាលាធ្វើបាទហើយមានលក់ចំណេញណាលក់ខាតបើស្លឹក500ខ្មែរនឹងខាតហើយបាទ ហើយគឺអនាម័យណាថងអីគ្រប់ណែមើលគោឲ្យថែថែទាំណាកុំនិយាយ2ថ្ងៃបានហើយហើយបើហាលទៀតហាលមួយថ្ងៃហាលមួយថ្ងៃទៅ2ថ្ងៃបានហើយអញ្ចឹងអត់ទេនេះការងារសបាយសបាយអត់គិតប្រាក់ចំណេញទេសបាយសបាយទៅនាំកូនឲ្យចេះមើលការងារចេះជួយចេះអីអញ្ចឹងណាទីគោរមកដាច់បាយទៅទៅប្រាប់ហើយទៅការងារអីផ្សេងការងារផ្សេងលុយច្រើននេះទៀតអត់ស្រឡាញ់ណាគឺអត់ហ្នឹងមកគេតែគុំប្រកាន់ទាំងអស់គ្នាធ្វើការងារណាដែលយើងចង់ធ្វើតាមចំណេញគឺយើងធ្វើទៅសបាយចិត្តខ្លួនឯងអតិជនយើងសបាយប៉ុន្តែឲ្យកូនយើងសបាយកូនសាយយើងសបាយគឺសបាយហើយខ្ញុំសូមចែកលេខប៉ុណ្ណឹងហើយជម្រាបប៉ុណ្ណឹងថាមិនមែនឲ្យតែការងារចំណេញយើងទៅទៅបានយើងទៅធ្វើអត់ទេការងារអត់ចំណេញក៏ទៅធ្វើបានដែរសំខាន់គឺសបាយចិត្តខ្លួនឯងហើយនឹងអ្នកដទៃសបាយចិត្ត។